សួស្តីបងប្អូនអរគ្នាថ្ងៃនេះមកបង្ហាញអំពីទិដ្ឋភាពខ្លះនៅក្នុងក្រោលគោស្រុកស្រែតំបន់ស្រុកស្រែយើងដែលក្រោលគោយើងមានដាក់មុងនិងមានដាក់ជាកន្លែងចំណីសម្រាប់ឲ្យស៊ីនេះជាទិដ្ឋភាពសម្រាប់យើងរៀបចំឲ្យស៊ីហើយយើងដាក់គោស្ទាវណាដើម្បីឲ្យវាធំនៅពេលក្រោយហើយយើងចាំទទួលផលក៏បានដែរព្រោះគោស្ទាវប៉ុណ្ណេះយើងទិញមកចាំវាផ្ដើដូចយើងដាំលុយអញ្ចឹងគឺនៅពេលវាធំវាដូចជាមានចេញផ្លែចេញផ្កាមកអញ្ចឹងណានេះមេចាស់តែមានច្រើនទេមេចាស់មានតែត្រឹម4នេះទេតែសម្រាប់សិតស្ទាវដែលតាមពិតគោស្ទាវទាំងអស់នេះវាសម្រាប់ទុកធ្វើមេដែរទេតែបើយើងទិញពីតូចមកហើយយកលក់យើងលក់ទៅវិញគឺសិតតែយើងអាចទទួលចំណេញបានទាំងអស់ស្ទាវទាំងអស់នេះយើងអាចយកលុយចំណេញពីវាបានទាំងអស់វិញស្ទាវតូចៗហើយយើងថែមពន់តាមគោទាំងអស់នេះខ្ញុំថែដើម្បីយកធ្វើជាមេទេវាមិនសូវជាស្អាតប៉ុន្មានទេប៉ុន្តែដំបូងយើងមុំសិនទៅពេលដែលយើងរកលុយបានឬយើងអាចចិញ្ចឹមវាបានកើតកូនកើតចៅយើងអាចដាក់បាទៅបានកូនល្អយើងទុកទៅតែបើអត់ល្អទេយើងលក់ដូរយកមេថ្មីដែលល្អហ្នឹងទៅសម្រាប់មកធ្វើជាមេពូជរបស់យើងហ្នឹងអញ្ចឹងយើងថែមប៉នមើលវាទៅហើយខ្ទង់បខូបឬដល់បខូបវាមានពេលខ្លះវាអាចរកឈ្មោលហើយមេនេះអញ្ចឹងហើយអត់ដល់បខូបទេត្រឹម5-6ខែទៀតវាអាចរកឈ្មោលហើយនេះគឺការចងក្នុងរោងយើងចងវាដើម្បីនេះសម្រាប់ដាក់ច្បើងឲ្យវាស៊ីពេលយប់ដាក់ស្មៅស៊ីពេលយប់អញ្ចឹងនៅពេលមានភ្លៀងអីយើងចងវាស៊ីក្នុងរោងហ្នឹងទៅគឺវាស្រួលមានប្រមាណទេមានតែប៉ុណ្្នឹងឯងសម្រាប់ការបណ្ដោះបណ្ដាលជាជំហានដល់ពេលក្រោយទៀតពេលដែលយើងបានច្រើនយើងនឹងតដំណើរទៀត។